ទឹកទន្លេមេគង្គខេត្តត្បូងឃ្មុំបន្តហក់ឡើងតែមិនបានឆក់យកផលដំណាំរបស់ប្រជាពលរដ្ឋតាមជួរដងទន្លេនោះទេភេសជ្ជៈបើកម្លាំង Dragon ថាមពលថ្មីចម្រាញ់ពីយិនសិននៅពាក់កណ្ដាលខែសីហាឆ្នាំ2026នេះទឹកទន្លេមេគង្គខេត្តត្បូងឃ្មុំបានបន្តហក់ឡើងហូរចូលតាមព្រែកលិចវាលទំនាបនិងកំណត់ផ្លូវដោយអន្លើជាបណ្ដាផងដែរដែលមានរយៈកម្ពស់ 8.20 ម៉ែត្រនៅក្តារម៉ែត្រស្រុកក្រូចឆ្មារខេត្តត្បូងឃ្មុំនិងកម្ពស់ទឹកនៅស្ថានីយជលសាស្ត្រខេត្តកំពង់ចាម 12.60 ម៉ែត្រនេះបើគិតមកដល់ត្រឹមព្រឹកថ្ងៃទី15ខែសីហាឆ្នាំ2026បើប្រៀបធៀបថ្ងៃទី14ខែសីហាឆ្នាំ2026ទឹកឡើង 0.24 ម៉ែត្រនេះបើតាមការឲ្យដឹងពីមន្ត្រីធនធានទឹកនិងឧតុនិយមខេត្តត្បូងឃ្មុំប្រជាពលរដ្ឋដែលរស់នៅតាមដងជួរទន្លេមេគង្គខេត្តត្បូងឃ្មុំបានដឹងថាគាត់មិនមានរងផលប៉ះពាល់ដោយផលដំណាំរបស់គាត់នោះទេដោយសារតែដំណាំរបស់ពួកគាត់បានប្រមូលផលរួចរាល់អស់ទៅហើយលោកទឹកលៀងមេឃុំជីរ៉ូទី1បានដឹងនៅព្រឹកថ្ងៃទី16ខែសីហាឆ្នាំ2026នេះថាទឹកទន្លេមេគង្គហក់ឡើងនេះមិនទាន់មានការគំរាមកំហែងដល់ប្រជាពលរដ្ឋតាមជួរដងទន្លេមេគង្គនៅឡើយទេលោកផិនឈុនមេឃុំទន្លេបាត់បានដឹងថាកំណត់ផ្លូវបេតុងស្ពានព្រែកតាខ្វាន់ក្នុងភូមិទួលកឃុំទន្លេបាត់ស្រុកត្បូងឃ្មុំទឹកទន្លេបានលិចលើស្ពានហើយក៏ប៉ុន្តែម៉ូតូនិងរថយន្តតូចៗនៅអាចធ្វើដំណើរបានដោយឡែករថយន្តធំធ្វើដំណើរទៅស្រុកកោះសុទិនខេត្តកំពង់ចាមត្រូវវាងតាមផ្លូវសែនតស៊ូវិញលោកសេងសុខឿនអភិបាលស្រុកត្បូងឃ្មុំបានដឹងនៅព្រឹកថ្ងៃទី16ខែសីហាឆ្នាំ2026នេះដែរថានៅស្រុកត្បូងឃ្មុំមានទីទួលសុវត្ថិភាពចំនួន17កន្លែងបង្គន់អនាម័យចល័តចំនួន5បង្គន់ត្រៀមសម្រាប់ឲ្យប្រជាពលរដ្ឋបន្ទោបង់មិនឲ្យមានការបន្ទោបង់ពីវាលពីការនោះទេលោកសយទូចអភិបាលស្រុកក្រូចឆ្មាបានដឹងថាចំពោះទីទួលសុវត្ថិភាពស្រុកក្រូចឆ្មាគឺប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយជំនន់ទឹកទន្លេមេគង្គត្រូវជម្លៀសទៅនៅតាមខ្នែងនៃផ្លូវជាតិ71សេមិនមានទីទួលសុវត្ថិភាពនោះទេបើយោងតាមរបាយការណ៍កម្ពស់ទឹកពីលោកសុកលេងម៉េងប្រធានមន្ត្រីធនធានទឹកនៅតុនិយមខេត្តត្បូងឃ្មុំបញ្ជាក់ថានៅព្រឹកថ្ងៃទី15ខែសីហាឆ្នាំ2026កម្ពស់ទឹកទន្លេមេគង្គស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំមានកម្ពស់ 8.20 ម៉ែត្របើប្រៀបធៀបនឹងថ្ងៃទី16ខែឆ្នាំដដែលនៅព្រឹកនេះតែម្ដងទឹកនៅក្តារម៉ែត្រស្រុកក្រូចឆ្មាកម្ពស់ 8.25 ម៉ែត្របើប្រៀបនឹងថ្ងៃម្សិលមិញទឹកឡើង 0.5 ម៉ែត្រនិងទឹកប្រកាសឲ្យមានការប្រុងប្រយ័ត្ន 11.20 ម៉ែត្រដែលឡែកនៅស្ថានីយជលសាស្ត្រខេត្តកំពង់ចាមទឹកទន្លេមេគង្គមានកម្ពស់ 12.64 ម៉ែត្របើប្រៀបថ្ងៃម្សិលមិញទឹកឡើង 0.04 បើប្រៀបឆ្នាំមុននៅពេលវេលាដូចគ្នាឆ្នាំនេះខ្ពស់ជាង 2.52 ម៉ែត្រហើយទឹកប្រកាសឲ្យមានការប្រុងប្រយ័ត្នវិញគឺ 15.20 សូមបងប្អូនប្រជាពលរដ្ឋត្រូវមានការប្រុងប្រយ័ត្នខ្ពស់ចំពោះកូនតូចៗកុំឲ្យលេងទឹកការពារសត្វធាតុផ្សេងៗតិចឬក៏ខាំខ្ញុំប្រុសក្មេងពី LTNG News